Taran bunge Mendung ស្វាគមន៍កម្មការ channel យើងខ្ញុំបាទថ្ងៃនេះខ្ញុំសូមលើកយកវិធីសាស្ត្រធ្វើឲ្យកុំព្យូទ័ររបស់យើងដើរលឿនជាងមុនទ្វេដងបាទដោយការសម្អាតជាមួយនឹងកម្មវិធីបាទដែលយើងឥឡូវនេះយើងជួបគ្នាបាទហើយយើងគ្រាន់តែចុចពាក្យ key start menu បូកជាមួយនឹង air មកបាទហៅថា all ភាសាអង់គ្លេសចេញផ្ទាំងមួយបាទហើយយើងវាយភាគរយមកវាយពាក្យថា TEMP ចុចភាគរយខាងចុងនេះមកហើយយើងចុចលើពាក្យថា OK មកបាទចុចពាក្យថា OK មកបាទបន្ទាប់មកវាបង្ហាញផ្ទាំងមួយទៀតបាទនេះផ្ទាំងនេះបាទនេះគឺជាឯកសារដែលយើងត្រូវលុបចោលដែលវាធ្វើឲ្យកុំព្យូទ័ររបស់យើងនឹងវារាំងស្ទះបាទដែលវាធ្វើឲ្យដើរយឺតរអាក់រអួលមានបញ្ហាខ្លះនោះអញ្ចឹងថ្ងៃនេះយើងចាប់ផ្ដើមធ្វើការសម្អាតវាឲ្យបានស្អាតបាទដើម្បីឲ្យវាដំណើរការបានលឿនជាងមុនអញ្ចឹងក៏វាបង្ហាញផ្ទាំងបែបនេះហើយយើងគ្រាន់តែចុចបាទយើងដើម្បីគ្រាន់តែចង់ចុចវាទាំងអស់ដើម្បីលុបនោះយើងគ្រាន់តែចុច Ctrl A ទៅលើ folder ទាំងអស់បាទនេះវាចេញមកអញ្ចឹងបាទយើងចុច Ctrl ជាមួយនឹង A ទៅលើ folder បាទហើយបន្ទាប់ពីការ select រួចរាល់ហើយបាទយើងឃើញអញ្ចឹងហើយយើងចាប់ផ្ដើមយក cursor យើងយកទៅដាក់នៅលើចំណុចហ្នឹងបាទហើយយើងចុច mouse ស្ដាំវាបង្ហាញផ្ទាំងមួយទៀតបាទហើយយើងជ្រើសដើររកពាក្យថា select delete ហើយយើងចុចពាក្យ delete ទៅបាទក្រោយយើងចុចពាក្យ delete ហើយបាទចុចពាក្យ delete ផាច់មកបាទហើយយើងធ្វើការរងចាំវាកំពុងតែដំណើរការମାନେយើងកំពុងតែរកផ្លេចវាកុំផ្លេចវាដើម្បីសម្អាតទៅលើប្រព័ន្ធនោះបាទឲ្យវាស្អាតឲ្យវាប្រព័ន្ធមិនចាំបាច់នោះវាទៅអស់បាទក្រោយពីយើងរងចាំវាបន្តិចទៅបាទឲ្យវាដើរទៅបាទក្រោយវាដើរចប់ហើយគឺជោគជ័យតែម្ដងបាទអញ្ចឹងវាដើរចប់ហើយបាទអញ្ចឹងយើងធ្វើតែប៉ុណ្ណឹងគឺវារួចរាល់តែម្ដងដំណើរការកុំព្យូទ័រយើងគឺដើរលឿនជាងមុនបាទអញ្ចឹងអរគុណសម្រាប់ការតាមដានទស្សនាវីដេអូកុំភ្លេចជួយ Subscribe ម្នាក់មួយផងបាទអរគុណសូមជម្រាបលា